លះហងហូលែនអយផលខូប្រាំងខូវសានឹងមានទីផ្សារខ្ពស់ លោកយុនសរិនជាម្ចាស់អាជីវកម្មកសិផលខ្មែរដែលជាអាជីវកម្មសហគមន៍នៅខេត្តពោធិ៍សាត់បានមានប្រសាសន៍ថាខេត្តនេះជាដើមរដូវប្រមោផលហុងហូឡែនដែលយើងកំពុងមកមាញឹកប្រមោទិញផ្លែលហុងនិងបន្តលក់ឲ្យទៅអតិថិជនគ្រប់ខេត្តក្រុងហើយដំណាំលហុងនេះគឺងាយស្រួលដាំនិងឲ្យផលពេញមួយឆ្នាំឲ្យតែយើងមើលថែបានដដដល់លំអន្តថាលហុងប្រភេទហូឡែនអាចប្រមោផលជាមធ្យមបានពី200ទៅ500គីឡូក្រាមនៅក្នុងមួយថ្ងៃនិងលក់ទៅកាន់ ភាសាគ្រប់ខេតប៉ុន្តែតំណតៃពេញនិយមគឺនៅរាជធានីភ្នំពេញខេត្តសៀមរាបនិងខេត្តប្រាស័យហានូយដែលអតិធិជនទិញយកទៅលក់បន្តនៅតាមម៉ាតឆ្នេះតាមភាសាកសិផលធម្មជាតិនិងតាមហាងលក់ផ្លែឈើស្រស់ឬកិនជាពេទ្យផងដែរចំណែកតម្លៃលហុងអាចលក់ចន្លោះរាយ ពី5000ទៅ6000រៀលនៅក្នុង1គីឡូក្រាមឯកាបបដុំឯលក់បានប្រមាណ2500ទៅ3000រៀលនៅក្នុង1គីឡូក្រាមឬឯប្រែប្រួលទៅតាមစ្តង់ដាររបស់ផ្លៅឡហងរួមមានលេខ1និងលេខ2ក៏ដូចជាប្រែប្រួលទៅតាមដំណើរការទីផ្សារផ្ទាល់តែម្ដងហើយឡហង Holland នេះមានការគាំទ្រច្រើនដោយសារវាជាឡហងធម្មជាតិមានរួចច្រងាញ់ផ្អែមដិតសាច់តាន់ក្រាស់ល្អលោកយិនសារិនបានបន្តទៀតថាចំពោះតំបន់ដែលប្រ მო ផលឡហងគឺនៅស្រុក ភ្នំក្រវ៉ាញនឹងស្រុកវាវែងដែលស្រុកជាកោដៅធំជាងគេគឺនៅស្រុកវាវែងដោយប្រ მო ទិញពីកសិករជាង10កុរសាបន្តពីលោកបានផ្ដោតបច្ចេកទេសដាំដកដាល់កសិករលោកក៏បានបញ្ជាក់ផងដែរថាអាជីវកម្មនេះក៏ជួបបញ្ហាប្រឈមភ្នាក់ច្រើនដែរដោយសារតែបញ្ហាដឹកជីជូនខ្វះបច្ចេកទេសក្នុងការវេកខ្ចប់ធ្វើឲ្យលះហងឆាប់ជាប់ដាច់សាច់ខូចខាតផ្លែលះហងធ្វើឲ្យពិបាកលក់